ធ្វើដំណើរ ចានេះគេ បោកបាញ់ ដាក់ខោយ ទៅកែបហើយយើងនឹងឆ្លងទៅកោះលន់សាយឥឡូវយើងមកញ៉ាំបាយសិននៅផ្ទះក្រហមអ្នកនរគ្នាកាត់ផ្លូវលេខ3ស្គាល់កន្លែងហ្នឹងហើយហើយយើងមកដល់ផ្ទះក្រហមយើងចូលញ៉ាំបាយសិនកន្លែងគាត់ឆ្ងាញ់ពីមុនយើងទៅកពតយើងធ្លាប់ញ៉ាំហើយយើងបានបាយហើយបាយមាន់ចៀននេះយើងហៅទឹកស៊ុបថែមទឹកស៊ុបមានសាច់ស៊ុបឆ្អឹងស៊ុបហើយនឹងប្រហិតយើងញ៉ាំបាយដូចគ្នាឥឡូវយើងញ៉ាំបាយសិនបន្ទាប់ពីញ៉ាំបាយហើយមកដេក គេគិតតាក់ដល់ទៀត មិនដេកចឹងមករកកាហ្វេបានកាហ្វេមួយកែវហើយយើងចេញដំណើរទៅទៀតហើយមកថ្ងៃហើយយើងមកដល់កែបហើយណាអ្នកមកដល់កន្លែងផ្សារតាមដើម្បីទិញគ្រឿងសមុទ្រទៅទុកញ៉ាំនៅកោះសាយហេដល់ហើយថ្ងៃនេះមនុស្សគួរសមដែរមិនមែនថាអត់មនុស្សសម មើលមកចង់ទិញអីទិញក្តាំ ដាមបន្តិចដាមបន្តិចវាបន្តិចមើលចង់តែអាត្រីនេះ កាត់សានដីហើយឡៃទីនៅញ៉ាំយកអត់ហាយ អា10មកយើងស្រស់យើងទិញមួយមុខ1គីឡូឥឡូវយើងស្រស់មួយមុខកន្លះគីឡូនេះអាឆៅរបស់យើងនេះស្រស់ គឺថាខ្ញុំអោយសើមែន អូ អូនេះមើល នេះគេហៅត្រីគេ ប្រជាប្រសាបដិវត្តន៍ អូ អាពីរនេះខុសគ្នាទៅហ៎បងអូអានោះសាំបាក់ដែរ នេះសំបាក់ អានេះមួយប៉ុន្មានបង ធ្វើមុខធ្វើប្រាំ ជួយ នេះពី យើង នេះសាច់ផឹកបុកសំបាក់ធំនេះគឺមើលនេះមើល យកនេះឆ្ងាញ់ទេសាំបាក់ នេះមែន អឺ យកទៅខ្ញុំមិនយក អឺតូចណាមិញ10000ថា10000 អានេះមែន 5 15000ហ្នឹងតាមគ្លៀនេះឈូណាមុខថាឥឡូវគឺបាញ់នេះជួបតែម្ដង ទិញមកហូបហើយហីចឹងយើងខ្ញុំគ្នាទៅ គ្រឿងសមុទ្រអានេះអាស្រស់អញ្ចឹងយើងត្រូវការធុងដាក់កប៉ោ យ៉ា យើងមកដល់កំពង់ផែដែលយើងត្រូវទៅកោះផ្សាយប៉ុន្តែយើងអត់ដឹងថាត្រូវទៅកន្លែងណាអីទេយើងទៅសួរគេបន្ថែមសិនឥឡូវយើងបត់តាមមកចូលទៅក្នុងហើយរកកន្លែងទុកឡានសិនទាំងអស់គ្នាយើងត្រូវទៅទិញនៅសម្បត្តិនៅបានន័យថាបើសិនជាយើងទិញសម្បត្តិទៅកោះច្រើនប្រហែលជាមានកន្លែងផ្សេងប៉ុន្តែខ្ញុំសួរអ៊ំមិញគាត់ថាបើយើងទៅតែកោះទន្សាយើងទិញតែនេះណា អ្នកនរគ្នានេះកន្លែងគេលក់សម្បត្តិអ្នកនរគ្នាមកដល់ច្រកចូលផែអ្នកនរគ្នាឃើញនៅឆ្វេងដៃពេញព័ត៌មានមួយចំនួនមានឈ្មោះមានអឺភេទមានសជាតិមានអីចឹងហើយយើង ម៉ោង3 ដាក់ថា ម៉ោង3ម៉ោង3ស្អីដាក់ ម៉ោងប្រហែលយើងចង់មកវិញយើងអាចបញ្ជាក់នៅលើនឹងបានហើយយើង មានទុំណាមកទេទេ ខលប្រាប់គាត់បើសិនជាលក្ខខណ្ឌយើងត្រូវនៅបន្ថែមថ្ងៃនេះអ្នកនរគ្នានេះគឺជាតារាងតម្លៃទៅកោះផ្សាយមានប្រភេទជាគេបញ្ជាក់នៅហ្នឹងអស់ហើយមានតម្លៃទៅមកហើយបរទេសនិងតម្លៃភ្ញៀវជាតិបែរនេះមកយើងអត់ត្រូវទូកទៅជាមួយគេទេបែរថាយើងជិះទូកមួយហ្នឹងគឺតែពីរនាក់ទេទាំងទៅទាំងមក។ បើសិនជាយើងមកជាមួយគេមានទូកចេញទៅមានមនុស្សចេញមកដែរបានន័យថាយើង share ជាមួយពួកគាត់ដូចមានគ្នា3 4 5នាក់យើង share តម្លៃអត់ដល់25ដុល្លារតែបើយើងទូកមួយគឺ25ដុល្លារ បងដុក អញ្ចឹងបើអ្នកនរគ្នាជិះឡានមកយើងមានគាត់មានកន្លែងផ្ញើឡានតលាយដែរឡាននេះហើយចំពោះឡានមួយយប់គឺ10000ហើយដូចជាគាត់បញ្ជាក់បើសិនជាម៉ូតូគឺមួយយប់4000រៀល OK យើងឥឡូវយើងបានសំបុត្រហើយហ្នឹងហើយហើយយើងចង់គេងថ្ងៃណាមកវិញឬក៏យប់ហ្នឹងស្អែកខានស្អែកយើងអាច call ប្រាប់កងទូកបានហើយមួយទៀតបើយើងយកឡានយកម៉ូតូមក យើងមិនបាច់ចាំបាច់យូរអីវ៉ាន់ដើរទៅដល់កំពង់ផែទេយើងអាចជិះទៅតម្លាក់អីវ៉ាន់នៅកំពង់ផែហើយ ចាំជិះ ចាំយើងជិះបកមកវិញដើម្បីផ្ញើនៅកន្លែងផ្ញើឡានផ្ញើម៉ូតូយើងអាចជិះឡានចូលមកដល់ក្នុងបាននៅខាងយើងតម្លាក់អីវ៉ាន់ពីរនាក់អូតែពីរអត់មានអ្នកចំជើង អត់ ជូនមកឲ្យនឹងគាត់1000 2000ទិញកាហ្វេហូបហ្នឹងណាឥឡូវយើងមកដល់លើទូកហើយបានន័យថាយើងដាក់អីវ៉ាន់ចូលទូកហើយយើងយកឡានទៅទុក ឈ្មោះ កន្លែងយើងគេង ឈប់ឈប់ផ្ទះសំណាក់ស្រីសងិន ស្រីងៀននេះ ចា ពូស្គាល់ហើយទៅរាល់ថ្ងៃ ច្រើនអ្នកនេះកុំយកច្រើនពេកពិបាកនេះខ្ញុំមានអានេះខ្ញុំមានតុកតុក camping ទឹកសុទ្ធកតាបកៅអៅបានពេលទុកយើងពាក់ពេលអាចថាមុជទឹកឬក៏ផ្លាស់កៅអៅអីហើយឥឡូវយើងចេញដំណើរហើយពូទៅកន្លែងឆេះម៉ាស៊ីននេះអូរៀងក្តៅបន្តិច ដាក់ចាំទៅតាមផ្លូវថយអ្នកនរគ្នាមើលទៀតឥឡូវយើងចេញដំណើរហើយពូទៅឆេះម៉ាស៊ីនទូកហើយនេះទៅហើយបាទដំណើរទៅហើយ ធ្វើយ៉ាងไร ហ៎ ធ្វើយ៉ាងไร ចូលមើលតិចយើងមកដល់កោះទន្សាយហើយអរគ្នាមើលណា enjoy ជីវិតជាងយើងទៀតបាទពូអរគុណណាបាទអរគុណពូចាំមើលមិនខ្ញុំទេតាក់តងទៅពូបាទបាទអរគុណពូអរគុណនេះយើងមកដល់ហើយ មិនថាទូគាត់ឈប់ឲ្យយើងនៅកន្លែងយើងត្រូវឡើងស្រួលយើងមិនដើរ